ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមអនុញ្ញាតគោរពនឹងជំរាបសួរទៅដល់ប្រិមិត្តរបស់គ្រួសារ FM ជាទីនឹងរលឹកនៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីម្ដងទៀតដោយនៅថ្ងៃនេះខ្ញុំបាទនឹងបញ្ចប់ជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងការស្វែងរកភាពស្និទ្ធស្នាលចំណុចបន្តទៀតនេះគឺតាក់ទងជាមួយនឹងចំណុចទី3ផ្ដោតចេញនៅអវ័យដែលសម្រាប់ភាពស្និទ្ធស្នាលខាងឯវិញ្ញាណចោលយើងទាំងអស់គ្នាសុទ្ធតែមានអាកប្បកិរិយានិងទម្លាប់ដែលរារាំងភាពស្និទ្ធស្នាលឧទាហរណ៍ខ្ញុំតែងតែមានទំនោរនៃការតានតឹងហើយខ្ញុំតែងតែមមួលទៅមុខក្នុងការរំខាននោះដោយមិនបានទូសួរប្រជាម្ចាស់ថាតើការរំខាននោះពិតជាមកពីត្រង់ឬក៏អត់ការធ្វើបែបនេះរមែងធ្វើឲ្យប្រពន្ធខ្ញុំចង់រត់ចេញសវៈពោបានត្រាស់ហៅយើងឲ្យបោះបង់ចោលនៅគំរូបំផ្លិចបំផ្លាញដូចនេះហើយពាក់ទម្លាប់ថ្មីដែលឆ្លោះបញ្ចាំងថាយើងជានណាទៅនៅក្នុងព្រះគ្រីស្ទលោកនេះអាចបាននៅក្នុងព្រះគម្ពីរអេពីសូតជំពូកទី4ខទី22ដល់24ដូច្នេះឥឡូវនេះខ្ញុំកំពុងរៀនសូមជំនួយពីព្រះដើម្បីឲ្យមានការបើកចំហចិត្តចំពោះអ្វីដែលត្រូវកំពុងតែធ្វើនៅពេលដែលខ្ញុំពឹងផ្អែកទៅលើព្រះជាម្ចាស់ការធ្វើបែបនោះជួយភរិយាខ្ញុំនិងជួយឲ្យខ្ញុំជៀសវាងពីការមានចំនួននិងឲ្យយើងកាន់តែមានភាពសាសនាជាមុនចំណែកចំណុចទី4ចូលចែកចាយដោយចេតនាអំពីភាពទន់ខ្សោយរបស់ខ្លួនអំនួតលបងយើងឲ្យលាក់ការតយុទ្ធរបស់ខ្លួនប៉ុន្តែនៅពេលដែលយើងពិតជាជឿជាក់ថាព្រះជាម្ចាស់ក៏បានសង្គ្រោះយើងមិនមែនដោយអំពើដែលយើងបានប្រព្រឹត្តសុចរិតនោះទេគឺដោយព្រះអតីមេត្តាករណារបស់ព្រះអង្គវិញនោះយើងនឹងមានភាពងាយស្រួលក្នុងការចែកចាយឲ្យដៃគូរបស់យើងដឹងពីភាពបរាជ័យហើយយើងក៏នឹងងាយពង្រឹងភាពសិទ្ធិស្នាលខាងឯវិញ្ញាណរបស់យើងដែរចំពោះចំណុចបន្តទៀតគឺចំណុចទី5ជ្រើសរើសអ្វីមួយដើម្បីធ្វើជាមួយគ្នាភាពសិទ្ធិស្នាលខាងឯវិញ្ញាណគឺមិនមែនមានត្រឹមតែបញ្ជីនៃការងារត្រូវធ្វើដូចជាការអានព្រះគម្ពីរឬអធិដ្ឋានជាមួយគ្នាប៉ុណ្ណោះទេប៉ុន្តែជីវិតអភិយពីរបស់យើងនឹងមានភាពរឹងមាំឡើងនៅពេលដែលយើងឮព្រះសូរសៀងរបស់ព្រះជាម្ចាស់ហើយទ្រង់ព្រះសម្ដាប់ឮយើងជាមួយគ្នាចូលរៀបផែនការដើម្បីស្វែងរកព្រះជាម្ចាស់ជាមួយគ្នាដែលអ្នកទាំងពីរមានភាពសមស្របហើយសូមចាប់ផ្ដើមចោះចំណែកចំណុចទី6ចូលអត់ធ្មត់ហើយចេះតស៊ូយើងគួររំពឹងថាយើងមានការបរាជ័យនិងការរីថយខ្លះខ្លះភរិយាខ្ញុំហើយនិងខ្ញុំក៏បានចាប់ផ្ដើមស្ដាប់ព្រះគម្ពីរជាសម្លេងលើដំណឹងល្អចំនួន3ដងហើយគណៈពេលដែលយើងតយុទ្ធនឹងភាពភ័យខ្លាចចាស់ចាស់នឹងការមានការវិភាគរវល់ពេកប៉ុន្តែតែតែមានក្តីសង្ឃឹមសម្រាប់ការចាប់ផ្ដើមថ្មីពីព្រោះសេចក្តីមេត្តាករណានិងភាពស្មោះត្រង់របស់ព្រះជាម្ចាស់សម្រាប់ជីវិតអភិវភិរបស់អ្នកពិតជាមិនចេះចប់ឡើយនៅចុងបញ្ចប់គ្មានរូបមន្តវេទមន្តដើម្បីបង្កើតភាពសិទ្ធស្នាលខាងឯវិញ្ញាណពិតប្រាកដនៅក្នុងជីវិតអភិវភិរបស់យើងនោះឡើយវានឹងតម្រូវឲ្យមានការវិនិយោគពេលវេលានិងកម្លាំងដែលអ្នកប្រហែលជាមិនមានអារម្មណ៍ដូចជាខ្លួនមានប៉ុន្តែជីវិតអភិវភិដែលមានភាពសិទ្ធស្នាលខាងឯវិញ្ញាណមានតម្លៃលើពីការលះបង់តូចៗដែលអ្នកត្រូវតែធ្វើដើម្បីឲ្យមានបានភរិយារបស់អ្នកសមនឹងទទួលការខិតខំបន្ថែមទៀតពីលោកអ្នកប្តីរបស់អ្នកសមនឹងទទួលការខិតខំបន្ថែមទៀតពីអ្នកការដែលលោកអ្នកកាន់តែមានអំណរក្នុងព្រះយេស៊ូវយ៉ាងស៊ីជម្រៅគឺពិតជាស័ក្តិសមលើសជាងអ្វីៗទៅទៀតអត្ថបទនេះគឺដកស្រង់ចេញពី plovpit.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិផ្លូវពិតនីតិផ្លូវពិតនឹងវិលជួបជាមួយនឹងប្រិមត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយ៉ូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំបណ្ដាយមើលឃើញព្រោះត្រង់យើងគួរនឹងសំរាប់ត្រង់